ตะเกาะ LG Side by Side โมเดล GC.XP57 SQZW គឺជាទូទឹកកកវៃឆ្លាតលំដាប់ខ្ពស់ដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបជាច្រើនដើម្បីជួយសម្រួលដល់ការរស់នៅប្រចាំថ្ងៃនិងរក្សាគុណភាពអាហារបានល្អខាងក្រោមនេះជាការសង្ខេបពីមុខងារសំខាន់និងរបៀបប្រើប្រាស់មូលដ្ឋានមុខងារសំខាន់ Key Features InstaView Door Indoor មុខងារទ្វារកញ្ចក់ពិសេសអ្នកគ្រាន់តែគោះពីរដងលើកញ្ចក់នោះភ្លើងខាងក្នុងនឹងភ្លឺឡើងអាចឲ្យអ្នកមើលឃើញភេសជ្ជៈឬអាហារខាងក្នុងបានដោយមិនបាច់បើកទ្វារជួយកាត់បន្ថយការបាត់បង់ភាពត្រជាក់បានយ៉ាងច្រើន Linear Cooling បច្ចេកវិទ្យារក្សាសីតុណ្ហភាពឲ្យនៅថេរប្រែប្រួលតិចតួចបំផុតជួយរក្សាភាពស្រស់និងរសជាតិនៃបន្លែផ្លែឈើបានរហូតដល់7ថ្ងៃ Door Cooling Plus ប្រព័ន្ធបង្ហូរខ្យល់ត្រជាក់ពីផ្នែកខាងលើទ្វារជួយឲ្យទូទឹកកកត្រជាក់លឿនជាងមុននិងត្រជាក់ស្មើគ្នាល្អសម្រាប់ភេសជ្ជៈដែលដាក់នៅជាប់នឹងរានទ្វារ Hygiene Fresh Plus ប្រព័ន្ធចម្រុះខ្យល់5ស្រទាប់ដែលជួយកម្ចាត់បាក់តេរីបានរហូតដល់ 99.99% និងជួយបំបត្តិក្លិនមិនល្អនៅក្នុងទូទឹកកកបានយ៉ាងមានប្រសិទ្ធភាព UV Nano Dispenser នៅត្រង់កន្លែងចុចយកទឹកនិងទឹកកកមានបំពាក់កាំរស្មី UV ដែលជួយសម្លាប់បាក់តេរីនៅក្បាលវ៉ាទឹកដោយស្វ័យប្រវត្តិរៀងរាល់ម៉ោង LG ThinQ Wi-Fi អាចភ្ជាប់ទូទឹកកកជាមួយ smartphone របស់អ្នកដើម្បីបញ្ជាសីតុណ្ហភាពបើកមុខងារបង្កក់លឿន Express Freeze ឬពិនិត្យបញ្ហាបច្ចេកទេសពីចម្ងាយរបៀបប្រើប្រាស់មូលដ្ឋាន 1. ការប្រើប្រាស់ផ្ទាំងបញ្ជា Control Panel ផ្ទាំងបញ្ជាជាទូទៅស្ថិតនៅផ្នែកខាងក្នុងឬនៅលើទ្វារអាស្រ័យលើការរចនាជាក់ស្ដែង Fridge ចុចដើម្បីកំណត់សីតុណ្ហភាពបន្ទប់ត្រជាក់ធម្មតាបន្លែផ្លែឈើទឹកកម្រិតណែនាំគឺ3អង្សាសេ Freezer ចុចដើម្បីកំណត់សីតុណ្ហភាពបន្ទប់បង្កកសាច់ការ៉េមកម្រិតណែនាំគឺដក18អង្សាសេឬដក19អង្សាសេ Express Freeze ចុចប៊ូតុងនេះនៅពេលអ្នកចង់ធ្វើឲ្យបន្ទប់បង្កកត្រជាក់ខ្លាំងក្នុងល្បឿនលឿនដូចជាពេលអ្នកទើបតែទិញសាច់មកច្រើនឬចង់ធ្វើទឹកកកឲ្យឆាប់កកវាជួយបង្កើនកម្លាំងម៉ាស៊ីនហើយនឹងបិទទៅវិញដោយស្វ័យប្រវត្តិ 2. ការប្រើប្រាស់កន្លែងយកទឹកនិងទឹកកក Water and Ice Dispenser ផ្ទាំងខាងក្រៅទ្វារមានប៊ូតុងសម្រាប់ជ្រើសរើស Water ទឹកស្អាត Cubed Ice ទឹកកកដុំនិង Crushed Ice ទឹកកកកិនម៉ត់ជ្រើសរើសប្រភេទដែលអ្នកចង់បានរួចយកកែវទៅសង្កត់លើដងរុញដើម្បីយកទឹកឬទឹកកកចំណាំសម្រាប់ model ខ្លះដែលមិនតភ្ជាប់ទូយកទឹកផ្ទាល់ពីជញ្ជាំងអ្នកត្រូវដកធុងទឹក water tank នៅខាងក្នុងទូទឹកកកមកចាក់ទឹកបំពេញជាមុនសិនទើបខាងក្រៅអាចចុចយកទឹកនិងទឹកកកបាន 3. ការរក្សាអនាម័យនិងការថែទាំធ្នើផ្លាស់ទីបានធ្នើកញ្ចក់ខាងក្នុងអាចដកចេញឬរំកិលបានដើម្បីងាយស្រួលដាក់ឆ្នាំងធំឬដបទឹកខ្ពស់ការសម្អាតគួរជូតសម្អាតខាងក្នុងទូទឹកកក1 ទៅ 2 ដងក្នុងមួយខែដោយប្រើក្រណាត់ទន់សើមជៀសវាងការប្រើប្រាស់សារធាតុគីមីខ្លាំងៗ